អលលោកស្រីនៅនាងកញ្ញាជាទីមេត្រីក្រសួងសុខាភិបាលប្រកាសមិនគិតថ្លៃសម្រាប់ការធ្វើតេស្តរហ័សរកមេរោគ COVID-19 ជូនប្រជាពលរដ្ឋនៅតាមមន្ទីរពេទ្យរដ្ឋរាជធានីភ្នំពេញក្រសួងសុខាភិបាលនៅថ្ងៃទី4ខែសីហាឆ្នាំ2021នេះបានចេញលិខិតណែនាំដល់បណ្ដាអង្គភាពនិងបុគ្គលិកសុខាភិបាលក្រោមឱវាទក្រសួងស្ដីពីការមិនគិតថ្លៃសេវាធ្វើតេស្តរហ័សរកមេរោគ COVID-19 Rapid Test ពីប្រជាពលរដ្ឋមកទទួលសេវានៅតាមមូលដ្ឋានសុខាភិបាលសាធារណៈបើយោងតាមលិខិតរបស់ក្រសួងសុខាភិបាលដែលយើងទទួលបាននៅព្រឹកនេះនេះបើយោងទៅតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានាឱកាសអញ្ជើញបើកយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 ជូនដល់កុមារនិងយុវវ័យកាលពីថ្ងៃទី1ខែសីហាឆ្នាំ2021មិនឲ្យគិតថ្លៃធ្វើតេស្តរហ័សរកមេរោគ COVID-19 នោះទេពីប្រជាពលរដ្ឋកម្ពុជាដែលទៅទទួលសេវានៅតាមមូលដ្ឋានសុខាភិបាលសាធារណៈកម្មវិធីនេះសហការឧបត្ថម្ភដោយទឹកបរិសុទ្ធកនិកាគឺជាទឹកពិសាបរិសុទ្ធដែលគិតពីអនាម័យគុណភាពសុខភាពរបស់លោកអ្នកជាពិសេសគឺតម្លៃសមរម្យញូអាដាមានលក់អាវធំបរិសុទ្ធនារីក្បាលគីបដែលនាំចូលពីប្រទេសកូរ៉េចៃពើ162មានលក់ដើមផ្កាដើមឈើហូបផ្លែគ្រប់ប្រភេទដែលនាំចូលពីប្រទេសថៃប្រទេសវៀតណាមនិងផលិតផលក្នុងព្រះរាជាណាចក្រកម្ពុជា